បាទធ្លាក់ភ្លៀងហើយបងប្អូនបាទដល់ពេលយើងដាំកូនគុយហើយបាទនេះកូនគុយយើងបណ្ដោះដោយគ្រាប់ណាបងប្អូនបាទកូនគុយនេះអឺមិនមែនកាត់មែកទេអានេះយើងយកគ្រាប់វាបណ្ដោះកាលនោះគឺយើងបានពូជមកពីខាងភ្នំគូលែនបងប្អូនភ្នំគូលែនខេត្តសៀមរាបបាទគុយនៅខាងនេះគឺរសជាតិឆ្ងាញ់បាទមានរសជាតិជូរអែមហ្នឹងហើយវាធន់នឹងអាកាសធាតុពួកប្រភេទរុក្ខជាតិព្រៃហ្នឹងណាបើនៅលើភ្នំវិញអាខ្លះហ្នឹងឡើងអត់មានទឹកមានអីវានៅដោះតាមកាហែងថ្មវាចេះតែអាចរស់បានដែរអញ្ចឹងអានេះយើងយកមកដើម្បីដាំបាទដើម្បីចែកជូនបងប្អូនដែលត្រូវការដាំមានដីថ្មីឬក៏ដីចាស់បាទពេលដែលភ្លៀងធ្លាក់ដើមឆ្នាំអញ្ចឹងជាពេលវេលាដែលល្អមួយសម្រាប់ដាំវាហើយគុយនេះវាជាប្រភេទរុក្ខជាតិវល្លិបងប្អូនអញ្ចឹងយើងដាំឲ្យឡើងលើដើមឈើយើងអាចដាំក្បែររបងឡើងលើរបងក៏បានហ្នឹងហើយឡើងលើដើមស្វាយដើមអីក៏ដោយឲ្យតែមានកន្លែងឲ្យវាឡើងដើមត្នោតក៏វាឡើងដែរបាទអញ្ចឹងនៅពេលដែលយ៉ាងយូរថា3ទៅ4ឆ្នាំអីទៅបាទដើមឈើហូបផ្លែភាគច្រើនគឺអាយុវាប៉ុណ្ណឹងឯងហ្នឹងអញ្ចឹងវាអាចយូរឬក៏ឆាប់ជាងនឹងទៅតាមយើងដាក់ជីស្រោចទឹកវាឆ្នាំដំបូងអញ្ចឹងណាបាទនៅពេលដែលយើងដាំដើមរដូវវស្សាអញ្ចឹងគឺយើងស្រួលត្រង់ថាការស្រោចទឹកនេះយើងមិនបាច់ស្រោចទឹកជាប្រចាំទេឲ្យតែវារៀងចាប់រឹសទៅនឹងដីហើយគឺដឹងតែរស់100%ដឹងតែរស់ដែលយើងដាក់បណ្ដោះវានៅលើកតងនេះគឺអាយុវា1ឆ្នាំជាងបងប្អូនបាទ1ឆ្នាំជាងហើយអញ្ចឹងវាពេលដែលយើងយកទៅដាំវាអាចនឹងលឿនជាងនឹងបាទអត្ថប្រយោជន៍វាដើមរបស់វាមានខ្លះប្រវែងកន្លះម៉ែត្រខ្លះ6 7ទឹកអីក៏មានដែរនេះបងប្អូនតាមវាលូតលាស់លឿនលូតលាស់មិនសូវលឿនណានេះតាមដើមតូចដើមធំតែពិតដាក់ហ្នឹងក៏វាមិនសូវខុសគ្នាឆ្ងាយដែរខុសគ្នា2 3ថ្ងៃ4 5ថ្ងៃកាលដែលយើងបណ្ដោះវាណាបាទហើយខ្ញុំមានច្រើនបើសិនជាបងប្អូនត្រូវការអាចតាក់ទងមកបាទអាចយកទៅដាំទៅឲ្យបានទាន់ពេលវេលាទាន់រដូវកាលបងប្អូនជីកលងបាទជីកលងទៅយើងដាក់សម្រាមធម្មជាតិស្លឹកឈើស្លឹកអីទៅហើយដាក់លាមកគោលាមកសត្វអីផ្សេងផ្សេងសំណល់ផ្ទះបាយឲ្យដាក់ទៅហ្នឹងហើយដាក់វាបើបានលងកាន់តែរឿងធំរឹតតែល្អបានវាស្ទុះវាចាប់រឹសចាប់ឲ្យលឿនទៅវាស្ទុះលឿនណាស់បាទរុក្ខជាតិព្រៃលឿនហ៊ានតែដាក់វឹបគឺស្ទុះលឿនតែម្ដងឲ្យតែបានរស់មកឧស្សាហ៍នេះហើយខែប្រាំងក្រោយសឹងតែថាយើងមិនបាច់ស្រោចទឹកទេបាទវារស់ហើយតែបើថាយើងដាំខែប្រាំងយើងស្រោចវាឲ្យបានចាប់រឹសសិនណាឲ្យវាចាប់រឹសសិនទៅយើងវារស់ហើយវាលែងងាប់ចឹងគុយនេះវាផ្លែវាមានរសជាតិឆ្ងាញ់បែបផ្លែឈើព្រៃដែរបុព្វបុរសដូនតាយើងគឺគាត់ហូបតែនឹងយូរហើយបាទតាំងពីសម័យណាមកយើងអត់ដឹងហើយទៅតែនឹងដឹងមួយរយៈប្រហែលឆ្នាំចុងក្រោយនឹងឯងបាទចេះនាំគ្នាហូបផ្លែគុយបាទតាមគ្នាណាដោយសារតែឃើញមានការផ្សព្វផ្សាយអញ្ចឹងក៏មានគំនិតថាចង់រក្សាពូជវាបាទដោយសារតែបើថាយើងមិនដាំទេវាអាចនឹងផុតពូជអានេះដល់វាឲ្យវាលូតលាស់តាមធម្មជាតិវាឥឡូវនេះវាបាត់បង់ព្រៃឈើខ្លះនៅខ្លះអញ្ចឹងទៅវាអាចនឹងផុតពូជនៅថ្ងៃអនាគតអញ្ចឹងយើងពិបាកនឹងរកផ្លែវាហូបហើយកូនចៅយើងក៏មិនសូវជាស្គាល់ទេដើមហ្នឹងហើយវាអត់មានអីពិបាកទេដើមស្រួលមែនតើទុកចោលតាមធម្មជាតិហើយក៏មិនស៊ីដីណាធំដែរវាឡើងវាតាមដើមឈើអីផ្សេងៗហ្នឹងហើយ។ ហ្នឹងហើយអានេះកូនគុយធម្មជាតិនៅខាងភ្នំគូលែនបាទពូជខាងភ្នំគូលែនខេត្តសៀមរាបចាំបងប្អូនចាំទាក់ទងមកបើត្រូវការអរគុណបងប្អូនជម្រាបលាបាទជួបគ្នាក្នុងវីដេអូក្រោយ។